ចទិញរំលែកជាតិចាយយប់ប្រឡាយទៅចូលវិញជាមួយដើមជ្រៃថ្ងៃនេះនាងខ្ញុំមានអត្ថបទមួយតាក់ទងជាមួយនឹងការមិនឆ្លើយតបទៅនឹងការចាក់វ៉ាក់សាំងការពីរលាកថ្លើមបេចាបានន័យថាអ្នកដែលមិនឆ្លើយតបទៅនឹងការចាក់វ៉ាក់សាំងលាកថ្លើមបេគឺអ្នកដែលបានចាក់វ៉ាក់សាំងការពីរលាកថ្លើមបេ2ស៊េរីរួចហើយបានន័យថាក្នុងមួយស៊េរីគឺចាក់3ដងចឹងបានន័យថា2ស៊េរីគឺគាត់ចាក់6ដងហើយអត់ដោះអង់ទីគ័រការពីរលាកថ្លើមបេរបស់គាត់ចំណុចនេះគឺយើងមិនតាក់ទងជាមួយនឹងអ្នកដែលមានរលាកថ្លើមបេរ៉ាំរ៉ៃឬក៏ស្រួចស្រាលទេចាគេថាទោះបីជាមានអត្រាខ្ពស់នៃការដោះអង់ទីគ័របន្ទាប់ពីបានចាក់វ៉ាក់សាំងការពីរលាកថ្លើមបេក៏ដោយក៏នៅមានអត្រាប្រហែលជា5 ទៅ 15% ដែលគាត់បានចាក់វ៉ាក់សាំងហើយគឺគាត់អត់ដោះអង់ទីគ័រចាគឺដោយសារតែមានអាយុច្រើនដោយសារតែគាត់ធាត់ដោយសារតែអ្នកខ្លះគាត់ជក់បារីនិងដោយសារតែគាត់មានជំងឺរ៉ាំរ៉ៃប្រចាំខ្លួនរបស់គាត់ចាសម្រាប់អ្នកខ្លះដែលគាត់មិនឆ្លើយតបទៅនឹងវ៉ាក់សាំងគឺមកពីគាត់បានឆ្លងមេរោគលាកថ្លើមបេរួចហើយគឺតម្រូវឲ្យធ្វើតេស្តឈាមពិនិត្យរោគមើលមេរោគលាកថ្លើមប្រភេទ B ជាមុនសិនមុននឹងចាត់ទុកគាត់ថាគាត់ចាក់វ៉ាក់សាំងមិនដោះអង់ទីគ័រចាតាមសមាគមប្រឆាំងនឹងការពារជំងឺឆ្លងបានសំណូមពរឲ្យអ្នកដែលចាក់វ៉ាក់សាំងហើយមិនដោះអង់ទីគ័រដោះស៊េរីលើកដំបូងមានន័យថាគាត់ចាក់បាន3ដងហើយគឺពេលដែលគាត់រាប់អង់ទីគ័រឃើញអង់ទីគ័ររបស់គាត់មានចំនួនតិចជាង10 IU ក្នុង1មីលីលីត្រចាអញ្ចឹងគាត់គួរតែចាក់ឲ្យបាន3ដងទៀតថែមមួយស៊េរីទៀតមានន័យថាចូលស៊េរីទី2ហើយចាចំណុចមួយទៀតអ្នកដែលបានចាក់ឡើងវិញគឺគួរតែធ្វើតេស្តពិនិត្យមើលអង់ទីគ័រចានៅពេលដែលគាត់បានបញ្ចប់នៃការចាក់ស៊េរីទី1បន្ទាប់ពីគាត់ចាក់បាន3ដងហើយមួយខែក្រោយគាត់ត្រូវបូមឈាមមើលអង់ទីគ័រឡើងវិញតើអង់ទីគ័ររបស់គាត់នឹងដុះឬអត់ចាហើយចំពោះអ្នកដែលបានប៉ះពាល់ឈាមអ្នកជំងឺរលាកថ្លើមបេហើយខ្លួនរបស់គាត់នឹងចាក់វ៉ាក់សាំងបាន3ដងហើយបានន័យថាបានមួយស៊េរីហើយអត់ដុះអង់ទីគ័រទេអញ្ចឹងគាត់ត្រូវតែចាក់ hepatitis B immunoglobulin និងចាប់ផ្ដើមចាក់វ៉ាក់សាំងការពាររលាកថ្លើមបេថែមមួយស៊េរីទៀតចាភ្លាមបន្ទាប់ពីគាត់បានប៉ះឈាមនឹងតែម្ដងជំរឿននៃការចាក់បណ្ដុះអង់ទីគ័រមួយដុសនិងការចាក់វ៉ាក់សាំងមួយស៊េរីឡើងវិញគឺតែងតែផ្ដល់ឲ្យចំពោះអ្នកដែលគាត់មិនបានឆ្លើយតបទៅនឹងការចាក់វ៉ាក់សាំងដែលគាត់មិនបានបញ្ចប់ការចាក់ស៊េរីទី2ទេបានន័យថាគាត់ចាក់បានតែមួយស៊េរីបានន័យថាគាត់ចាក់បាន3ដងហើយអត់ដុះដល់ពេលស៊េរីទី2គាត់អត់ទាន់ចាក់ទេអញ្ចឹងគាត់អាចចាក់បណ្ដុះអង់ទីគ័រតែម្ដងគេហៅថាចាក់ immunoglobulin ចាចំពោះអ្នកដែលបានចាក់2ស៊េរីហើយបានន័យថាគាត់ចាក់បាន6មជ្ឈុលហើយក៏អត់ដុះអញ្ចឹងជំរឿននេះគាត់ក៏អាចចាក់ immunoglobulin 2ដង2ដុសបន្ថែមទៀតផងដែរហើយចំពោះអ្នកដែលគាត់បានធ្វើចាក់វ៉ាក់សាំងហើយអត់ដុសអង់ទីគ័រអញ្ចឹងគាត់គួរតែពិគ្រោះជាមួយនឹងគ្រូពេទ្យពីវិធីការពារខ្លួនពីការចម្លងមេរោគលាកថ្លើមបេនិងគួរតែប្រញាប់ចាក់បណ្ដុះអង់ទីគ័រភ្លាមបើសិនជាគាត់បានប៉ះពាល់ឈាមចាគេហៅថាចាក់ immunoglobulin B នឹងចំពោះអ្នកដែលគាត់អត់ដុសអង់ទីគ័រហើយដល់ពេលនោះគាត់ទៅធ្វើតេស្តឈាមស្រាប់តែគាត់មានមេរោគលាកថ្លើមបេត្រូវតែពិគ្រោះជាមួយនឹងគ្រូពេទ្យដើម្បីបង្ការខ្លួនឯងកុំឲ្យឆ្លងទៅអ្នកដទៃ